បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះខ្ញុំមាន3ចំណុចមកបង្ហាញអ្នកទាំងគ្នាហើយអ្វីបានជា Microsoft Word របស់យើងមានពាក្យថា compatibility mode នៅខាងលើផ្នែកខាងលើនេះជាងខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាថាធ្វើម៉េចធ្វើឲ្យវាคล้ายទៅជាបែបនេះគ្មាន compatible modeហើយមិនមាន compatible mode មួយទៀតគឺបញ្ហានៅពេលដែលអ្នកបើក Word ដំបូងមកឧទាហរណ៍ខ្ញុំធ្វើការបើក Word ថ្មីមកទោះអ្នកប្រើ Word 2007ឬក៏2010ឬក៏2011បើកមកវាដាក់ compatible mode អញ្ចឹងខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាពីបញ្ហាទាំងអស់ទាំង3សំខាន់សំខាន់ណាស់ឥឡូវយើងចូលទៅផ្នែកមួយមួយខ្ញុំសូមធ្វើការបិទអញ្ចឹងខ្ញុំសូមធ្វើការនៅលើ file មួយនេះអញ្ចឹង compatible mode នេះត្រូវបានណែនាំដោយ Microsoft Windows 2007មានន័យថាជា version មួយដែលចាប់ផ្ដើមមាន compatible modeរហូតដល់ version នេះក៏បើកតសម្រាប់ក៏មាន compatible mode ដោយសារប្រសិនបើអ្នកធ្វើការនៅលើឯកសារនៅ version ចាស់ដូចជា Word 7ឬក៏ Word 2003ហ្នឹងយើងប្រសិនបើអ្នកយកវាមកបើកជាមួយ Word 2007ឬក៏2010ឬក៏2016មាន version ថ្មីហ្នឹងដែល version ថ្មីគឺ extension វា .x version ចាស់ .dlc អញ្ចឹងនៅពេលអ្នកបើកបែបហ្នឹងមកវានឹងចេញពាក្យថា compatible mode មានន័យថាវាជាយមរក្សានៅ format ឬក៏ទម្រង់ដែលអ្វីដែលនៅ version ចាស់គឺឲ្យវាបើកបាននៅក្នុង version ថ្មីហ្នឹង compatible mode អញ្ចឹងបើសិនបើអ្នកធ្វើការលើឯកសារចាស់ហើយចង់ for វាឲ្យទៅជាversion ថ្មីមានន័យថាឲ្យតែម៉ាស៊ីន version ប្រើ version ថ្មី2007ឬក៏2010ឬក៏2013គឺលែងមានពាក្យថា compatible mode អញ្ចឹងអ្នកត្រូវធ្វើការ convert វាឥឡូវខ្ញុំសូមធ្វើការបង្ហាញធ្វើម៉េចអាច convert វាបំលែងពី version ចាស់ទៅ version ថ្មីដើម្បីអត់បាត់នៅពាក្យថា compatible mode ជាងខ្ញុំ file save as ឬក៏យើងយកពាក្យថា convert នេះនេះអាចចុច ok ឥឡូវខ្ញុំយកបង្ហាញថាសាមញ្ញបំផុតគឺ file save as ហើយខ្ញុំជ្រើសទីតាំងមកហើយនៅពេលនេះគឺអ្នកលេងយក versionចាស់ហើយគឺយក version ថ្មីគឺ .doch អញ្ចឹង save មកអញ្ចឹងវាធ្វើការប្រាប់ថាវានឹង upgrade ទៅ version ថ្មីចំពោះទៅលើ file មួយហ្នឹងអញ្ចឹងយើងបាន file format .doch អញ្ចឹងលេងមាន compatible mode ទៀតហើយចំពោះ file មួយហ្នឹងជាយើងបាន file ថ្មីនៅទីនេះខ្ញុំបាន file version ថ្មីនិង version ចាស់នៅទីទាំងពីរនៅមានបញ្ហាមួយទៀតគឺខ្ញុំទើបតែបាននិយាយបានពីចំណុច compatible mode ជាអ្វីហើយនឹងធ្វើម៉េចឲ្យបាន compatible mode តែនៅបញ្ហាមួយទៀតប្រសិនបើបងប្អូនយើងប្រើនៅ Word version ថ្មីគឺថា Word 2007ឬក៏2010ឬក៏2013ឬក៏16គាត់តែបើកមកវាដាក់ពាក្យថា compatible mode បាត់ហើយនេះហើយប្រសិនបើខ្ញុំទៅសេថារៀន computer 101ហើយខ្ញុំទៅការ save អញ្ចឹង automatic វាយក Word version ចាស់
ចឹងបើខ្ញុំ save មក you know that compatible mode ចឹងឥឡូវខ្ញុំសូមធ្វើការបង្ហាញថាធ្វើម៉េចនៅក្នុង Microsoft Word របស់អ្នកទាំងអស់គ្នាដែលប្រើ version ថ្មីកុំឲ្យវាយកជាប់ compatible mode ឬក៏នៅពេលដែលអ្នកធ្វើការ save នឹងគឺឲ្យវាធ្វើការ select អានេះ automatic តែម្ដងអូខេឥឡូវខ្ញុំសូមធ្វើការបង្ហាញអញ្ចឹងអ្នកធ្វើការបើក Word របស់អ្នកមកហើយយើងចូលទៅកាន់ទី1គឺ file menu យើងយកពាក្យថា option file menu option ជួយយើងនឹងចេញទាំង Word option មកអូខេអញ្ចឹងយើងយកត្រង់ហើយពាក្យថា save save នេះយើងឃើញមានពាក្យថា save document អញ្ចឹងដោយសារ default នៅទីនេះគឺវាយក .doc មាន word version ចាស់អញ្ចឹងធ្វើការ select now your word document.doc web ហ្នឹងមកអូខេអញ្ចឹងវានឹង change អញ្ចឹង yes អញ្ចឹងនៅពេលដែលខ្ញុំបើក word ថ្មីមកយើងឃើញលែងជាប់ compatible mode ហើយប្រសិនបើអ្នកធ្វើការ save អញ្ចឹងវានឹងយក DOCX automatic តែម្ដងអូខេចំពោះការមើលវីដេអូនេះហើយប្រសិនបើអ្នកគិតថាវីដេអូនេះមានប្រយោជន៍សូមជួយចែកចាយបន្តហើយធ្វើការ shareវីដេអូមួយនេះទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនរបស់នេះហើយកុំភ្លេចជួយ subscribe ផងបាទសូមអរគុណ